ឥឡូវយើងចង់មកឆែកក្នុង page របស់យើង OK នេះអ្នកគ្នាបាទនេះវីដេអូដែលយើងបាន upload បាញ់មិញហ្នឹងគឺចូលក្នុង page របស់យើងហើយបាទគឺងាយងាយមែនតើបងប្អូនអរគ្នាបាទយើងអាច share បានទីនេះបាទហើយអត់អស់លុយទេ។ Hello សួស្តីអ្នកគ្នានេះខ្ញុំមកបង្ហាញអំពីការផុសវីដេអូរបស់យើងចូលទៅក្នុង page បាទផុសលក្ខណៈទម្រង់ PE ណាគឺយើងផុសដោយ free អ្នកគ្នាបាទវាអត់មានគិតថ្លៃសេវាទេអញ្ចឹងអ្នកគ្នាចង់ចេះពីរបៀបផុសតោះឥឡូវទស្សនាវីដេអូរបស់ខ្ញុំអ្នកគ្នាហើយមុននឹងចូលទៅអ្នកគ្នាកុំភ្លេចចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតតោះឥឡូវអ្នកគ្នាត្រូវចូលកម្មវិធី Chrome មកណាបាទ Chrome ក៏បាន Google ក៏បានដែរតទៅពីអ្នកនេះចូលមកអ្នកនេះ search ពីអាហ្នឹងមកនេះដូចខ្ញុំដាក់លើក្រោមវីដេអូហ្នឹង search បែបហ្នឹងមក OK អញ្ចឹងតមកអ្នកនេះប្រកាសជាឃើញអាអក្សរពណ៌ស្វាយនេះខាងលើហ្នឹង ST ចុចចូលឡើង website ហ្នឹងមកបាទហើយចាំបន្តិចអ្នកគ្នា OK ឥឡូវមកដល់ទៅនេះអ្នកគ្នាឃើញបន្ទាត់3ខាងលើនេះនេះខាងស្ដាំដៃនេះណាទៅណាបាទចុចទៅហ្នឹងមកតមកគ្នាចូលពាក្យ login មកខាងលើណាបាទតមកគ្នាយកពាក្យនេះ login Google នេះណានេះបាទចុចទៅហ្នឹងមកតមកយើងធ្វើការរើស Gmail អ្នកគ្នាបាទ Gmail យើងហ្នឹងអ្នកគ្នារើស account Gmail យើងមួយមកបាទនេះបាទយក Gmail មួយនេះតមកគ្នាចុចបន្តមក OK OK នេះយើងបាន login ចូល Gmail របស់ខ្ញុំហើយនេះបាទឈ្មោះ Gmail របស់ខ្ញុំតមកគ្នាចុចលើរូបមនុស្សយើងមកដាក់ឈ្មោះ Gmail យើងហ្នឹងតមកយកពាក្យ Facebook account បាទនេះ OK ចាំបន្តិច OK អញ្ចឹងមកដល់កន្លែងនេះយើងចុចពាក្យ connect Facebook ហ្នឹងមកអ្នកនេះបាទពាក្យ Facebook ហ្នឹងមកយើងធ្វើការដាក់ Facebook របស់យើងចូលបាននេះបាទឈ្មោះ Facebook របស់ខ្ញុំមាននេះនេះបាទនេះគាត់ឃើញហើយអញ្ចឹងអ្នកនេះចុចអក្សរពណ៌ខៀវហ្នឹងមកបាទ OK វាកំពុងដំណើរការហើយនេះចូលហើយនេះនេះបាទ Facebook ខ្ញុំបាទ OK បើចូលបែបហ្នឹងហើយគឺយើងរួចរាល់ហើយយើងទៅផុសវីដេអូទាំងគ្នាតោះ OK បន្ទាប់មកនេះចុចកន្លែងបន្ទាត់3ដដែលខាងលើហ្នឹងមកបាទបន្ទាប់មកវាលោតពាក្យបែបនេះអ្នកគ្នាយកខាងក្រោមនេះពាក្យថា tool ហ្នឹងអ្នកគ្នាបាទពណ៌ខៀវហ្នឹងបាទមិនមែនបៃតងខាងលើណាខៀវអ្នកគ្នាតោះមកនេះយកកន្លែងអូសមកក្រោមតិចមកនេះយកកន្លែងវីដេអូនេះនេះណានេះចុចទៅនឹងមកបាទហើយមានផុសរូបអីច្រើនអញ្ចឹងនេះចុចកន្លែងវីដេអូហ្នឹងមក OK ហើយវានាំយើងមកដល់កន្លែងហ្នឹងហើយដល់កន្លែងនេះគឺយើងធ្វើការបាទចុចទៅនេះមកនេះដើម្បីរើសវីដេអូរើសវីដេអូរបស់យើងដែលយើងចង់ផុសហ្នឹងអ្នកនេះបាទហើយខ្ញុំទៅរើសវីដេអូខ្ញុំមួយសិនអ្នកនេះចាំបន្តិចរកមើលវីដេអូសិន OK ឥឡូវខ្ញុំយកវីដេអូនេះចាស់បាទតោះមកនេះវីដេអូនេះចាស់អ្នកនេះចុចស្ដាំដៃខាងក្រោមមកបាទ OK តោះមកនេះគឺឃើញហើយ Facebook របស់យើងបាទយើងមិនបាច់ដូរអីទៀតទេបាទតោះមកចុច upload តែម្ដងទៅវាកំពុងដំណើរការអ្នកនេះចាំបន្តិច OK ខ្ញុំសូមខាបន្តិចកន្លែងនេះរៀងយូរដែរអ្នកនេះបាទចាំវាលោតនេះពេញអស់សិនបាទ OK កន្លែងនេះ thumbnail អ្នកនេះបាទវាអាចដាក់បាន thumbnail វីដេអូយើងអាហ្នឹងអត់សំខាន់ទេអ្នកនេះមិនដាក់ក៏បានដែរបាទតោះមកអ្នកនេះអូមកខាងក្រោមតិចមកនេះកន្លែងមើលកន្លែងនេះបាទកន្លែង page នេះកន្លែងនេះយើងធ្វើការអ្នកនេះចង់ផុសនៅ page មួយណាអ្នកនេះបាទនេះ page ខ្ញុំមាន4អញ្ចឹងបាទអញ្ចឹងអ្នកនេះគ្រាន់តែ select លើ page អ្នកនេះចង់ផុសមកបាទគ្រាន់តែចុចហើយខ្ញុំចង់ផុសលើ page មួយនេះបាទ OK យើងរើស page ហើយហើយសម្រាប់ description អ្នកនេះបាទតាម description អ្នកនេះសរសេរមកដូចជាចំណងជើងយើងបាទអ្នកនេះបាទអញ្ចឹងអ្នកនេះសរសេរមកបាទខ្ញុំធ្វើការសរសេរសិន OK ឥឡូវខ្ញុំដាក់រួចហើយបាទតមកខាងក្រោមនេះខាងក្រោមនេះយើង link អ្នកនេះបាទអ្នកនេះមាន link បាទ link អីអ្នកនេះអាចយកមកដាក់ទៅនឹងបានតែខ្ញុំអត់ដាក់ទេកន្លែងហ្នឹងបាទខាងក្រោមនេះអ្នកនេះអាចរើសដូចខ្ញុំក៏បានដែរបាទ like page ចឹងមកក៏បានដែរស្រេចចិត្តអ្នកគ្នាទេអ្នកគ្នាមួយណាក៏យកទៅបាទ រួចរាល់ហើយតែប៉ុណ្្នឹងហើយគឺអត់មានអីទៀតទេអ្នកគ្នាបាទតោះមកគ្នាអមកក្រោមមកអ្នកគ្នាឃើញពាក្យ public ហ្នឹងអត់បាទចុចពាក្យ public ហ្នឹងទៅវាកំពុងតែ upload វីដេអូរបស់យើងហើយវាកំពុងដំណើរការអ្នកគ្នារងចាំឲ្យវាពេញទៅអ្នកគ្នាចាំរហូតដល់តែវា load គ្រីសមកបាទឥឡូវបានឡើយខ្ញុំសុំខាដែរកន្លែងហ្នឹងបាទ OK OK អញ្ចឹងវា load គ្រីសបែបហ្នឹងគឺបានហើយវីដេអូរបស់យើងបាទ OK មករួចរាល់ហើយអញ្ចឹងអ្នកគ្នាអាចចេញមកមើលបាននៅក្នុង page របស់អ្នកគ្នាដែលផុសហ្នឹងមកបាទចូល page របស់ខ្ញុំមកអ្នកគ្នាចូល page យើងគ្នាមកមកមើលមកតើវាបានចូលហើយនៅក្លូនអ្នកគ្នាសង្ស័យថាអត់ចូលក្នុង page ចឹងណាអ្នកគ្នាទៅរក OK អញ្ចឹងគេឃើញហើយអ្នកគ្នាបាននេះញើផុសមាញ់មិញហ្នឹងវីដេអូមាញ់មិញហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកគ្នានឹងមើលវីដេអូរបស់ខ្ញុំយល់ហើយបើអ្នកគ្នាធ្វើបានកុំភ្លេចចូល comment នៅខាងក្រោមវីដេអូរបស់ខ្ញុំហ៎បាទធ្វើអត់បានក៏ comment ដែរមកដើម្បីខ្ញុំឲ្យយោបល់ថែមទៀតបាទហើយអ្នកគ្នាកុំភ្លេចចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតបាទសូមអរគុណ។